រឿង ហួសដែនកំណត់ ហូយ ថ្ងៃនេះដូចជារងាម្ល៉េះ សង្ស័យតែធ្លាក់ព្រិលទៀតហើយមើលទៅ អូយ រត់ទៅមើលបង្អួចតិចមើល ងាប់ធ្លាក់ព្រិលមែនថាអីចេះខុស រកទៅមើលកូនតិចសិន ព្រោះថាវារៀងឈឺដែរចឹង ទៅមើលវាតិចសិន តើវាស្តុបហួសស្តុបអីនៅ អូស្ដាប់បានល្អហែងតា ហើយអាកូនប្រុសក្បាលខូចនេះវាអត់ស្ដាប់ហួយទេ ស្ដាប់ឲ្យវាហើយនេះរត់ចេញទៅវិញសិន ថាម៉ោង6ហើយ រត់ទៅធ្វើបាយធ្វើទឹកដើម្បីឲ្យកូនកូនញ៉ាំ ហើយលាងចានសិន ចានហូបអត់បានលាងឡើងកើពេញនឹង អូយ ហើយដាក់ដាំទឹកស្លតិចសិន ថ្ងៃនេះស្លមកជូរតកួន អូម៉ាក់ធ្វើអីនឹងឈ្ងុយម៉េះ អឺម៉ាក់បងទៅមើលម៉ាក់មើលម៉ាក់ធ្វើគេនឹងឈ្ងុយម៉េះ មើលតមីអូម៉ាក់ធ្វើគេនឹងឈ្ងុយម៉េះ ចុះថ្ងៃដើរតាមខ្ញុំមកចុះ អូយម៉ាក់ធ្វើអីគេនឹងឈ្ងុយម្លេះ ម៉ាក់ម៉ែធ្វើអីគេនឹងឈ្ងុយម៉េះ ចុះក៏ទៅមុជទឹកសិនណា អូយមុជទឹកហើយនេះរត់ទៅដូរកៅអៅតិចសិន ព្រោះថាថ្ងៃហ្នឹងម៉ាក់ឲ្យទៅដើរលេង អូថ្ងៃនេះពាក់ឲ្យរៀងពីងពីងតិចហ្មងมันស្អាត ដល់ថ្ងៃទៅខេត្តទៅលេងយាយតាយស្ពាយស្អាតចឹងណា លោកតាលោកយាយប្រកាសជាស្រឡាញ់ចូលចិត្តហើយ អូកូនម៉ែរៀបចំបាយរួចចៃឥឡូវទៅហៅប៉ាឯងមក បាទម៉ែ មកជួយលោកប៉ាស្មាននឹងឲ្យមិនទាន់ក្រៅទៀត លោកប៉ាលោកប៉ាម៉ែហៅឲ្យទៅពិសាបាយអត់ទៅចឹងកូនប៉ាកំពុងតែឃ្លានផង ជប់មិញអត់ល្ងុយពេក ដេកតតែម៉ោង6ហ្នឹងថ្ងៃហ្នឹង អូឈ្ងុយញ៉ាំម៉ាក់វា អូថ្ងៃហ្នឹងម៉ាក់គាត់ស្លមកជូរហ្នឹងប៉ា អើចឹងឆាប់ទៅហូបទាំងអស់គ្នាហ្មងអញ្ចឹង អញ្ចឹងឯងនាំគ្នាហូបទៅ តោះខ្ញុំគ្នាហូបឲ្យលឿនលឿនទៅអាងយើងចេញដំណើរទៅអញ្ចឹងណា ហ្នឹងហើយឯងហ្នឹងហើយម៉ាក់